បាទសូមគោរពនឹងជំរាបសួរពុកម៉ែផងតែងតែនិយមតាមដានព័ត៌មាននៅតាមសង្គម YouTube ទាំងអស់គ្នាបាទសូមអភ័យដែរគ្មានអត្ថបទពលមានមួយសម្រាប់ប្រជាជនបងប្អូនទស្សនាកំសាន្តក្រោមចំណងជើងថាធ្វើចែនលៀមមុខទុកប្រើប្រាស់ជាប្រចាំផ្សំពីពេញប៉ោះនិង Strawberry ជួយឲ្យមុខម៉ត់ខៃទន់រលោងស្អាតស្ទើរមិនគួរជឿបាទមុនបងប្អូនចូលទៅតាមដានទស្សនាសូមបងប្អូនកុំភ្លេចចុច Subscribe Like និង Share ដើម្បីទទួលបានព័ត៌មានថ្មីៗពី Channel របស់ខ្ញុំបាទចង់ឲ្យផ្ទៃមុខស្អាតស្រស់ថ្លាវាមិនមែនជាបញ្ហានោះទេឲ្យអ្នកព្យាយាមថែរក្សាស្បែកជាប្រចាំនិងមានរូបមន្តលាបស្បែកឲ្យមានប្រសិទ្ធភាពផងដែរដោយការប្រើប្រាស់វិធីធម្មជាតិល្អចំពោះស្បែកខាងណាថែមទាំងចំណាយលុយតិចមិនប៉ះពាល់ដល់សុខភាពស្បែកទៀតបាទដូចនេះបាទសំតោដូច្នេះថ្ងៃនេះយើងខ្ញុំនឹងណែនាំពីវិធីចែនលាបមុខបែបធម្មជាតិដែលគួរឲ្យស្បែកស្អាតស្ទើរតែមិនគួរជឿដោយប្រើប្រាស់រូបមន្តងាយៗពីរវិធីដូចជាបាទទី1ចែនលាបមុខពីពេញប៉ោះគ្រឿងផ្សំបាទទឹកពេញប៉ោះស្រស់ស្រស់យកពេញប៉ោះកិនឬច្របាច់ច្រោះយកទឹកចែនប្រទាលកន្ទុយក្រពើគ្រាប់វីតាមីន E រកបាទរកងាយបាននៅអសុខស្ថាននានាការអនុវត្តប្រើទឹកពេញប៉ោះ5ទៅ6ស្លាបព្រាបាយលាយជាមួយទៅនឹងទឹកជាមន្ទាកន្ទុយក្រពើ3ទៅ4ស្លាបព្រានិងច្របាច់គ្រាប់វីតាមីន E 1គ្រាប់ចូលទៅក្នុងរួចកូរចូលគ្នាឲ្យសព្វរួចច្រកចូលក្នុងក្រឡបាទរណបបិទទុកឲ្យជិតទុកសម្រាប់ប្រើប្រាស់ជាការស្រេចដោយរក្សាទុកក្នុងទូទឹកកកបានរយៈពេល1សប្តាហ៍បាទអ្នកអាចយកចែននេះមកលាបគ្រប់ទីកន្លែងលើស្បែកទាំងផ្ទៃមុខកប្រអប់ដៃស្បែកដងខ្លួនទុករយៈពេល3នាទីទៅ5នាទីចាំលាងទឹកចេញវិធីទី2ចែនលាបមុខពី Strawberry បាទគ្រឿងផ្សំផ្លែល្ហុងផ្លែ Strawberry បាទទឹកដោះគោទឹកខ្មុំការអនុវត្តចិតផ្លែល្ហុងជាដុំដុំយក3ទៅ4ដុំលាយជាមួយនឹងផ្លែ Strawberry 2ទៅ4ផ្លែរួចកិនឬក្រឡុកឲ្យម៉ដ្ឋបន្ទាប់មកលាយជាមួយនឹងទឹកដោះគោជូរ1ស្លាបព្រាបាយនិងទឹកខ្មុំ1ស្លាបព្រាបាយកូរចូលគ្នាឲ្យសព្វជាចុងក្រោយអ្នកអាចរក្សាទុកក្នុងកែវឬក្រឡបတ်ចិតក្នុងទូទឹកកកប្រើប្រាស់បានមួយអាទិត្យអ្នកអាចយកចែននេះលាបលើផ្ទៃមុខឬស្បែកដែលមានបញ្ហាទុកចោលរយៈពេល15នាទីទៅ20នាទីពេលវាស្ងួតជូតទឹកក្រណាត់ស្អាតសើមជាការស្រេចបានគុណប្រយោជន៍ជួយឲ្យស្បែកស្រស់ថ្លាលូតលាស់បានល្អទន់រលោងម៉ត់ខៃព្រមទាំងក្មេងជើងវៃជួយផ្ដល់សំណើមឲ្យស្បែកមានសមាសភាពម៉ត់ស្អាតកំចាត់ស្នាមនានាលើស្បែកទាំងការរលាកដោយកម្ដៅថ្ងៃស្នាមជាំអុយខ្មៅប្រឆាំងនឹងការការពាររលាកឬប្រតិកម្មស្បែកផ្សេងផ្សេងព្រមទាំងជួយឲ្យសាច់ទំចាំក្មេងជើងវៃការពារនឹងការព្យាបាលបញ្ហាមុខមុនផ្សេងផ្សេងព្រមទាំងជួយបង្រួមរន្ធញើសដារីធំបាទជួយបន្តស្បែកមុខឲ្យតឹងណែនបំបាត់ភាពយាធ្លាក់និងកម្ចាត់ស្បែកចាស់ជ្រីមជ្រួញផងដែរបាទព័ត៌មាននេះក៏មានតែប៉ុណ្្នឹងសូមអរគុណនិងសូមគោរពលា